បាទទស្សនវិកជនព័ត៌មានជាដំបងនៅពេលនេះគឺផ្ដើមចេញពីសហរដ្ឋអាមេរិកកាលពីម្សិលមិញបានសម្ដែងការស្រោកស្ដាយចំពោះចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាទៅលើសមាជិកអតីតគណៈបក្សសង្គ្រោះជាតិទាំង118រូបនិងជំរុញឲ្យមានការដោះស្រាយបញ្ហានេះដោយអនុញ្ញាតឲ្យពួកគេទាំងនោះរួមទាំងលោកកឹមសុខាផងមានសេរីភាពនិងអាចឈរឈ្មោះឲ្យគេបោះឆ្នោតបានទីជាយ៉ាងណាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាវិធានការកន្លងមកជាវិធានការផ្លូវច្បាប់ហើយអ្នកទាំងនោះបានល្មើសច្បាប់ខណៈអ្នកតាមដានលើកឡើងថារដ្ឋាភិបាលគួរបកស្រាយឲ្យបានច្បាស់លាស់ពីបញ្ហានេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅសហរដ្ឋអាមេរិកបានបង្ហាញការសោកស្ដាយចំពោះចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាទៅលើសមាជិកបកប្រឆាំងកាលពីកន្លងមកនិងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យបេក្ខជនតំណាងរាស្ត្របកប្រឆាំងមានបេក្ខភាពជាថ្មីម្ដងទៀតដែលចូលរួមក្នុងការបោះឆ្នោតខាងមុខបានក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី17ឧសភាម្សិលមិញរដ្ឋាភិបាលអាមេរិកបានលើកឡើងថាការសម្រេចហាមឃាត់មនុស្សសំខាន់នៃគណៈបក្សសង្គ្រោះជាតិពីការបោះឆ្នោតខែកក្កដាខាងមុខជាការរារាំងដល់អ្នកបោះឆ្នោតរាប់លានអ្នកមិនឲ្យប្រើសិទ្ធិប្រជាធិបតេយ្យដើម្បីជ្រើសរើសបេក្ខជនដែលខ្លួនពេញចិត្តនិងធ្វើឲ្យមានចម្ងល់ពីភាពត្រឹមត្រូវនៃដំណើរការបោះឆ្នោតនាពេលខាងមុខផងដែរគណៈបក្សសង្គ្រោះជាតិដែលមានអ្នកបោះឆ្នោតគាំទ្រ73លានអ្នកកាលពីឆ្នាំ2013ត្រូវបានតុលាការកំពូលរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ខណៈដែលមេដឹកនាំអតីតបកប្រឆាំងគឺលោកកឹមសុខាត្រូវបានចាប់ឃុំខ្លួនរហូតមកដល់ពេលនេះក្រោមការចោទថាក្បត់ជាតិលើពីនេះទៀតសមាជិកជាន់ខ្ពស់នៃបកនេះចំនួន118រូបក៏ត្រូវបានតុលាការសម្រេចមិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាលោកក៏សោកស្ដាយចំពោះសហរដ្ឋអាមេរិកវិញផងដែរដែលមិនយល់ពីច្បាប់កម្ពុជាហើយថាកម្ពុជាមិនដែលរារាំងអ្នកណាមិនឲ្យធ្វើនយោបាយនោះទេតែអ្នកទាំង118អ្នកនោះវិញទេដែលប្រព្រឹត្តល្មើសនឹងបាត់បង់សិទ្ធិដោយខ្លួនឯងសូមជម្រាបថារាជរដ្ឋាភិបាលគណៈបកប្រជាជនមិនបានរារាំងគាត់ទេតែតាមព្រឹត្តខ្លួនគាត់បាត់សិទ្ធិដោយសារតាមរយៈអង្គើប្រព្រឹត្តល្មើសច្បាប់ធ្ងន់ធ្ងររបស់ពួកគាត់តែប៉ុណ្ណោះវិញសមាជិកអតីតបកសង្គ្រោះជាតិលោកអ៊ូចាន់រ័ត្នមានប្រសាសន៍ស្វាគមន៍ចំពោះការយកចិត្តទុកដាក់របស់អាមេរិកទៅលើបញ្ហាប្រជាធិបតេយ្យនៅកម្ពុជានេះខណៈលោកយល់ថារដ្ឋាភិបាលកម្ពុជាគួរតែពិនិត្យទៅកាន់សំណូមពររបស់ប្រទេសដទៃខ្លះផងមិនគួរណាច្រានចោលស្ទើរគ្រប់ពេលនោះទេកាលណាយើងអាចបានឆ្លើយតបទៅនឹងលក្ខខណ្ឌនៃកិច្ចសហប្រតិបត្តិការទីអានឹងគេដូរនយោបាយរបស់គេឲ្យប្រទេសណាក៏ដោយគេតែងតែកែគោលនយោបាយការបតិភគេព្រោះកាលណាយើងអត់ឆ្លើយតបទៅនឹងលក្ខខណ្ឌជាមួយគេនឹងបាទហើយខ្ញុំជឿថាការបដិសេធនេះវាអត់មានចំណេញអីដល់ប្រទេសកម្ពុជាទេគួរតែពិនិត្យឡើងវិញនៅការអំពាវនាវរបស់គេហើយប្រឹងប្រែងធ្វើយ៉ាងម៉េចសម្របសម្រួលឬក៏អ្វីដែលអាចដោះស្រាយបានទៅតាមការអំពាវនាវនឹងគួរតែប្រឹងប្រែងធ្វើទៅវាជាការប្រសើរលោកបានថែមថាដរាបណាការបោះឆ្នោតមិនទាន់មកដល់លោកនៅតែមានសង្ឃឹមជានិច្ចពីការដែលអាចវិលត្រឡប់ចូលធ្វើនយោបាយឡើងវិញបានអ្នកតាមដាននយោបាយកម្ពុជាលោកអែមសវណ្ណារាមានប្រសាសន៍ថាតាមស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសដែលបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាការលើកឡើងពីអន្តរជាតិទៅលើបញ្ហាប្រជាធិបតេយ្យនោះមិនខុសនោះទេហើយចំពោះការបោះឆ្នោតខាងមុខដែលពុំមានបកប្រឆាំងឬសមាជិកបកនេះចូលរួមនោះអាចធ្វើឲ្យអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតដែលពុំសេរីនិងយុត្តិធម៌បានហើយឃើញវិធានការនេះយើងឃើញសហរដ្ឋអាមេរិកចាប់ផ្ដើមរៀបចំតាក់តែងគោលការណ៍ច្បាប់ពាក់ព័ន្ធទៅនឹងប្រជាធិបតេយ្យនៅកម្ពុជាឬក៏នៅប្រទេសមួយចំនួនតែចាប់ផ្ដើមពីកម្ពុជាដែលគេអនុម័តច្បាប់ស្នើដាក់រដ្ឋធាននិងឈានទៅគេអនុម័តក្នុងក្របខ័ណ្ឌគណៈកម្មការហើយប៉ុន្តែឥឡូវគេដាក់ចូលទៅរដ្ឋធាននេះក៏ជាវិធានការមួយដែលគេចាត់ការទៅលើមន្ត្រីដែលគេហៅថាធ្វើពាក់ព័ន្ធឬខូចនៅលទ្ធិប្រជាធិបតេយ្យបំផ្លាញលទ្ធិប្រជាធិបតេយ្យអវសិនបើយន្តការនេះគេដាក់ទៅទៀតថាយើងអត់ស្ដាប់ហ្នឹងគឺវាផលប៉ះពាល់កាន់តែធ្ងន់ធ្ងរជាងនេះអញ្ចឹងពេលការហ្នឹងវាគាត់នឹងឃើញទស្សនវិជ្ជាហ្នឹងគឺគេថាអន្តរជាតិគេពុំទាន់ឲ្យតម្លៃទៅលើបាយកានយោបាយនៅកម្ពុជានៅឡើយទេបាទបាទតាមលោកអែមសវណ្ណារាដើម្បីដោះស្រាយបញ្ហាប្រឈមខាងមុខនោះរដ្ឋាភិបាលគួរតែបកស្រាយទៅកាន់អន្តរជាតិឲ្យបានច្បាស់ពីចំណាត់ការរបស់ខ្លួនកន្លងមកទៅលើបកប្រឆាំងរួមទាំងច្បាប់អន្តរជាតិទទួលស្គាល់នោះទើបអាចធ្វើឲ្យស្ថានភាពខាងមុខមានភាពធូរស្រាលចំពោះកម្ពុជាដំណើរការចុះឈ្មោះគណៈបកនយោបាយចូលរួមក្នុងការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំនេះត្រូវបានកោជបបិទបញ្ចប់កាលពីថ្ងៃទី14ឧសភានេះដោយគណៈបកនយោបាយចំនួន8បានចុះឈ្មោះចូលរួមប្រកួតប្រជែងជាផ្លូវការខណៈដែលសំណើរបស់គណៈបក12ទៀតកំពុងស្ថិតនៅក្រោមការត្រួតពិនិត្យពីកោជបប៉ុន្តែគ្មានអតីតគណៈបកសង្គ្រោះជាតិនោះទេ
បាទលោកអ្នកនាងតាក់ទងទៅនឹងបញ្ហានៃការបោះឆ្នោតនេះដែរគឺក្រមយុវជនមួយក្រុមនៅរាជធានីភ្នំពេញបានអះអាងថាបើស្ថានភាពនយោបាយនៅកម្ពុជាបន្តកើនឡើងកម្ដៅពួកគេនឹងពិចារណាឬមិនទៅបោះឆ្នោតខណៈដែលមួយចំនួនទៀតបដិញ្ញាថានៅតែទៅបោះឆ្នោតបើទោះបីជាស្ថានភាពនយោបាយបែបណាក៏ដោយប៉ុន្តែអ្នកខ្លងមើលកិច្ចការបោះឆ្នោតផ្ដាល់ជាអនុសាសន៍ថាប្រជាពលរដ្ឋត្រូវតែទៅបោះឆ្នោតទាំងអស់គ្នាដើម្បីជ្រើសរើសមេដឹកនាំដែលខ្លួនពេញចិត្តបាទសេចក្តីរាយការណ៍នេះរាយការណ៍ដោយលោកណាតសុភីយុវជនមួយចំនួននៅរាជធានីភ្នំពេញបានបញ្ចេញទស្សនៈផ្សេងៗគ្នាជុំវិញការបោះឆ្នោតថ្នាក់ជាតិនាចុងខែកក្កដាខាងមុខនេះដោយអ្នកខ្លះអះអាងថានឹងទៅបោះឆ្នោតខ្លះទៀតមិនទៅនិងខ្លះទៀតកំពុងស្ថិតក្នុងពិចារណានៅឡើយយុវជនដែលអះអាងថាទៅបោះឆ្នោតបានលើកឡើងដូចនេះថាចំពោះខ្ញុំគឺទៅបោះឆ្នោតជាដៃខាងដើម្បីព្រោះដើម្បីជ្រើសរើសអ្នកដឹកនាំដែលខ្លួនឯងពេញចិត្តហើយព្រោះគណៈបារាំងខ្ញុំពេញចិត្តគឺមានមិនអត់មានខ្ញុំយល់ថាហ្នឹងជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋតែគ្រប់អាយុហ្នឹងត្រូវចូលរួមទៅបោះឆ្នោតព្រោះការបោះឆ្នោតហ្នឹងដើម្បីជ្រើសរើសអ្នកដឹកនាំប្រទេសយើងអញ្ចឹងការសម្រេចចិត្តរបស់យើងមានសារៈសំខាន់ណាស់ដើម្បីអីដើម្បីរើសអ្នកណាដើម្បីរើសជ្រើសរើសអ្នកដែលយើងពេញចិត្តឲ្យដឹកនាំប្រទេសរបស់យើងឬក៏អ្នកដែលមានសមត្ថភាពដែលយើងយល់ថាពួកគាត់អាចដឹកនាំប្រទេសយើងទៅរកភាពចម្រើនបាន 70% ខ្ញុំអាចទៅចុះ 30% ទៀត 30% ខ្ញុំអត់ទាន់ច្បាស់ហេតុអីហ្នឹងដល់ដូចតាមខ្ញុំនិយាយអញ្ចឹងអឺដូចខ្ញុំអាចរៀនតាមមួយទៀតអាចមានចរិយាគ្រួសារប៉ុណ្ណឹងព្រោះគ្រួសារខ្ញុំគាត់អ្នករវល់ចុះតាមខេត្តអីចឹងអញ្ចឹងអាចខ្ញុំទៅតាមពួកគាត់ចឹងមែនមកពីស្ថានភាពយុបាយអត់អត់ទេនៅបន្តិចទៅនេះនឹងបោះឆ្នោតជ្រើសតំណាងរាស្ត្រអញ្ចឹងខ្ញុំជាប្រជាពលរដ្ឋម្នាក់ដែរត្រូវបោះឆ្នោតដើម្បីជ្រើសអ្នកដឹកនាំម្នាក់ចំណែកយុវជនដែលអះអាងថាមិនទៅបោះឆ្នោតនិងយុវជនដែលកំពុងពិចារណាបានអះអាងដូចនេះថាយើងគិតពិចារណាដែរថាពេលខ្លះចិត្តចង់ទៅដែរតែពេលយើងមើលតាមស្ថានភាពទៀតថាទៅមុខនោះមានរឿងកើតឡើងទៀតអញ្ចឹងបើសិនជាមើលថាតាមទឹងខាងពេកហាក់ជាអាចអត់តែបើថាមើលទៅវាអត់មានអីរឿងអីធំដុំទេអាចនឹងថាទៅចំពោះខ្ញុំនៅតែចាំមើលស្ថានភាពនយោបាយតទៅមុខទៀតព្រោះវានៅយូរដែររហូតពីថ្ងៃហ្នឹងទៅវានៅប្រហែលចូល2ខែជាងទៀត2ខែ10ថ្ងៃទៀតហើយអញ្ចឹងយើងពឹងផ្អែកតែមើលថាតើមានការផ្លាស់ប្ដូរឬក៏មានការប្រែប្រួលឬក៏ការអន់ថយនៅកម្ដៅឬក៏ចុះកម្ដៅនៃកម្លាំងនយោបាយទាំងសងខាងឬក៏យ៉ាងណាទៀតយើងចាំមើលតាមហ្នឹងទោះជាមានការគម្រាមកំហែងក៏ខ្ញុំនៅតែអត់ទៅទេបងព្រោះខ្ញុំគិតថាសេរីភាពក្នុងការបញ្ចេញមតិទី1ហើយទី2សេរីភាពនៅក្នុងការធ្វើការប្រកួតប្រជែងយើងមានសិទ្ធិទាំងអស់គ្នាយើងមានសិទ្ធិមិនចូលរួមហើយយើងមានសិទ្ធិចូលរួមគឺសម្រាប់លើខ្លួនយើងឯងមានណាមកកំណត់វាសនាយ៉ាងម៉េចហ្នឹងបងខ្ញុំអត់ទាន់ដឹងថាខ្ញុំត្រូវបានចូលរួមអត់ផងព្រោះពួកគាត់ខាងគណៈបកមួយមួយក៏អត់ទាន់ច្បាស់លាស់គោលការណ៍ដែលគាត់និយាយជីមកក៏អត់សូវជាច្បាស់លាស់ធ្វើជាគោលបំណងច្បាស់លាស់ឲ្យពួកខ្ញុំឃើញអញ្ចឹងលោកសំគុនធីមីមានប្រសាសន៍ថានៅក្នុងច្បាប់បោះឆ្នោតមិនបានចែងផ្ដន្ទាទោសឬដាក់ទណ្ឌកម្មលើប្រជាពលរដ្ឋដែលមិនទៅបោះឆ្នោតនោះទេទោះជាយ៉ាងណាលោកគុនធីមីផ្ដល់ជាអនុសាសន៍ដល់យុវជនមួយចំនួនដែលអះអាងថាមិនទៅបោះឆ្នោតឬកំពុងស្ថិតនៅក្នុងការពិចារណានោះត្រូវគិតឡើងវិញដោយថាបើទៅបោះឆ្នោតពួកគេមានឱកាសជ្រើសរើសមេដឹកនាំល្អដែលពួកគេពេញចិត្តកាលណាសម្រេចចិត្តទៅវាមានតំណែងល្អហើយតំណែងនឹងគិតផលប្រយោជន៍របស់គាត់ផងប្រយោជន៍ទៅទៀតនឹងផលប្រយោជន៍ប្រជាពលរដ្ឋហ្នឹងបានល្អហើយការទីចម្រើនហ្នឹងប្រជាកណ្ដាលហ្នឹងណាបាទហើយប្រជាសភាទីណាមានដំណើរការការនិពន្ធសម្បុកហ្នឹងណាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី16ខែឧសភាបានសរសេររិះគន់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីថាជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែលោកសំរងស៊ីបានអំពាវនាវម្ដងហើយម្ដងទៀតលើទំព័រ Facebook របស់លោកកុំឲ្យពលរដ្ឋទៅបោះឆ្នោតបើចង់ផ្លាស់ប្ដូរក្រោយមកនៅថ្ងៃទី17ម្សិលមិញអគ្គលេខាធិការកោជបលោកទេពនិថាបានអះអាងថាស្ថាប័នខ្លួនបានដាក់លិខិតជាផ្លូវការហើយទៅក្រសួងមហាផ្ទៃដើម្បីសុំអន្តរាគមន៍ចាត់វិធានការទៅលើអ្នកដែលបានអំពាវនាវកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតផងដែរជាការកត់សម្គាល់សង្គ្រាមពីសម្ដីរបស់អ្នកនយោបាយបានបង្កឲ្យពលរដ្ឋខ្លាចជាជនរងគ្រោះពីត្រួតទី1បើពួកគេមិនទៅបោះឆ្នោតពួកគេត្រូវបានអ្នកនយោបាយកាន់អំណាចផាត់ពណ៌ថាជាអ្នកគាំទ្រក្រុមឧទាមក្រៅច្បាប់
ប៉ុន្តែបើពួកគេទៅបោះឆ្នោតវិញត្រូវបានគេលីពាត់ថាគ្រប់គ្រងឲ្យរបបដឹកនាំបែបផ្ដាច់ការបន្តទៅទៀតបាទទស្សនវិជ្ជាព័ត៌មានជាបន្តនៅពេលនេះគឺក្រសួង2របស់រដ្ឋាភិបាលបានពន្យល់ផ្សេងគ្នាពីករណីពលរដ្ឋស្លាប់នៅក្នុងខេត្តក្រចេះបាទមនុស្សស្លាប់13នាក់និងជាង100នាក់ផ្សេងទៀតបានត្រូវបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមភ្លាមមន្ត្រីសុខាភិបាលអះអាងថាអ្នករងគ្រោះអាចមកពីពួកគេផឹកស្រាសដែលមានជាតិមេតានុលខ្ពស់ប៉ុន្តែពេលនេះក្រសួងឧស្សាហកម្មបានអះអាងថាអ្នករងគ្រោះនៅក្នុងខេត្តក្រចេះបង្កពីក្រុមហ៊ុនដែលធ្វើអាជីវកម្មរ៉ែមាសនៅក្នុងតំបន់នោះដោយសារតែពួកគេប្រើប្រាស់សារធាតុគីមីលាងរ៉ែបង្ហូរចូលទឹកប្រេងដែលអ្នកភូមិប្រើប្រាស់ទៅវិញបាទលោកញឹមសុខុនរាយការណ៍ព័ត៌មាននេះមន្ត្រីជាន់ខ្ពស់របស់ក្រសួងអះអាងថាករណីស្លាប់មនុស្សនៅខេត្តកាជះ13នាក់កាលពីដើមខែនេះបង្កឡើងពីសារធាតុគីមីពុលពីការធ្វើអាជីវកម្មរ៉ែមាសការអះអាងរបស់ក្រសួងនេះហាក់ខុសពីមន្ទីរសុខាភិបាលខេត្តកាជះដែលបានសន្និដ្ឋានជាជំហានដំបូងថាពលរដ្ឋស្លាប់13នាក់និង134នាក់ទៀតត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលពីថ្ងៃទី7ខែឧសភានោះថាអាចមកពីពួកគេពុលស្រាសដែលមានជាតិមេតានុលខ្ពស់អ្នកនាំពាក្យក្រសួងឧស្សាហកម្មនិងសប្បកម្មលោកអ៊ុំសុថាបានប្រាប់ VOD នៅថ្ងៃនេះថាមូលហេតុដែលបង្កឲ្យពលរដ្ឋនៅស្រុកចិត្តបរិយស្លាប់និងខ្លះទៀតរងរបួសនៅពេលនោះលោកថាដើមហេតុចម្បងមកពីសារធាតុគីមីពុលម្យ៉ាងដែលក្រុមហ៊ុនធ្វើអាជីវកម្មរ៉ែមាសនៅតំបន់នោះមិនបានប្រុងប្រយ័ត្នហូរចូលទៅក្នុងទឹកដែលពលរដ្ឋប្រើប្រាស់តែដែលពលខ្លាំងគឺមកពីប្រើប្រាស់សារធាតុគីមីដែលយើងដាក់ចូលលាងរ៉ែណាអាចលាងទៅវាធ្លាក់ហូរក្នុងទឹកអញ្ចឹងបានជាក្រសួងសាកម្មនិងស្នើសុំកិច្ចសហការដើម្បីចាត់ចែងការទៅលើកិច្ចការនឹងព្រោះការគ្រប់គ្រងរ៉ែគឺនៅសម្បត្តិកិច្ចរបស់ក្រសួងរ៉ែជាងនេះទៅទៀតរដ្ឋមន្ត្រីក្រសួងនេះលោកចោមប្រសិទ្ធកាលពីម្សិលមិញបានប្រាប់អ្នកសារព័ត៌មានដែរថាក្រសួងបានសុំគោលការណ៍ពីរដ្ឋាភិបាលដើម្បីចាត់វិធានការទៅលើក្រុមហ៊ុនទាំងនោះហើយអ្នកនាំពាក្យក្រសួងឧស្សាហកម្មលោកអ៊ុំសុថាបានបញ្ជាក់ដែរថាក្រុមហ៊ុនធ្វើអាជីវកម្មរ៉ែមាសនៅខេត្តកាជះនេះមានលើសពី2ដែលលោកថាមានទាំងស្របច្បាប់និងខុសច្បាប់ក៏ប៉ុន្តែលោកថាបើចង់ដឹងពីទួលលេខពិតប្រាកដជំរុញឲ្យទៅសួរក្រសួងរ៉ែនិងធម្មពលវិញអ្នកចាត់ការទូតនៅក្រសួងរ៉ែនិងធម្មពលលោកស៊ុយឌីម៉ង់សូមមិនធ្វើអត្ថាធិប្បាយដោយជំរុញឲ្យទៅសួរអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែលោកយូសម៉ូនីរ៉ាត់ដែល VOD មិនអាចតាក់ទងបាននាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងគីមេងលើកឡើងថាក្រសួងពាក់ព័ន្ធគួរតែសិក្សាពីផលប៉ះពាល់បរិស្ថានឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងប្រកាសសិទ្ធិឲ្យក្រុមហ៊ុនធ្វើអាជីវកម្មជាជាងមានពលរដ្ឋស្លាប់ទើបនាំគ្នាចុះទៅសិក្សាស្រាវជ្រាវនៅតំបន់កើតហេតុត្រូវតែចាត់វិធានការឲ្យបានមឹងម៉ាត់ចំពោះបញ្ហានេះព្រោះវាពាក់ព័ន្ធនឹងជីវិតមនុស្សបាទតែម្យ៉ាងវិញទៀតក្រុមហ៊ុនដែលមានការធ្វេសប្រហែសហ្នឹងគួរតែមានការផ្ដំទោសតាមផ្លូវច្បាប់បាទឲ្យគាត់ទទួលខុសត្រូវខាងផ្នែកក្រុមហ៊ុនដែរបាទព្រោះអីនេះជារឿងមួយដែលពាក់ព័ន្ធនឹងជីវិតរបស់មនុស្សយ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងឧស្សាហកម្មអះអាងថាការសំគាល់ការពីរដ្ឋាភិបាលដើម្បីចាត់វិធានការទៅលើក្រុមហ៊ុនធ្វើអាជីវកម្មរ៉ែមាសនេះលោកថាជាគោលដៅមួយចង់ដោះស្រាយឲ្យដល់ឫសគល់នៃបញ្ហាជៀសវាងការវាយតម្លៃខុសដោះស្រាយមិនចំបញ្ហាបាទទស្សនវិជ្ជាព័ត៌មានជាបន្តនៅពេលនេះគឺទារកអាយុ3ខែបានសន្លប់នៅពេលដែលស្ត្រីជាម្ដាយបានចូលរួមដើរខបួនជាមួយនឹងអ្នកមានចំនួនដីធ្លីមួយចំនួនទៀតមកពីខេត្តកោះកុងហើយបានប៉ះទង្គិចជាមួយនឹងសមត្ថកិច្ចនៅក្នុងខណ្ឌមានជ័យបាទនៅម៉ោងប្រមាណ8ព្រឹកនេះប្រជាពលរដ្ឋមានចំនួនដីធ្លីជាង300នាក់ដែលមកស្នាក់នៅវត្តសាមគ្គីរាំងសីបាននាំគ្នាដើរចេញពីវត្តដោយបញ្ជាក់ពីគោលហោថានឹងទៅក្រសួងរៀបចំដែនដីដើម្បីស្វែងរកដំណោះស្រាយបញ្ហារបស់ពួកគាត់ហើយក៏មានការរៀបរៀងពីកម្លាំងសមត្ថកិច្ចនៅពេលប៉ះទង្គិចគ្នានោះពលរដ្ឋអះអាងថាបណ្ដាលឲ្យទារកអាយុ3ខែធ្លាក់ពីដៃម្ដាយហើយសន្លប់ចំណែកស្ត្រី3នាក់និងបុរសម្នាក់ទៀតបានរងរបួសបាទសូមទស្សនាវីដេអូនៃការសម្រេចលើលទ្ធផលចុងក្រោយលើការដោះស្រាយបញ្ហាវិវាទដីធ្លីនេះដូចតទៅជំនួបបាត់ទ្វាររវាងប្រជាពលរដ្ឋមានចំនួនដីធ្លីមកពីខេត្តកោះកុងនេះនិងថ្នាក់ដឹកនាំក្រសួងរៀបចំដែនដីរហូតមកដល់ម៉ោង4កន្លះល្ងាចនេះគឺឈានដល់ប្រជាពលរដ្ឋព្រមវើត្រឡប់ទៅខេត្តវិញហាញាធរបានសន្យាដោះស្រាយឲ្យនៅថ្ងៃទី21ខែឧសភាខាងមុខនេះប៉ុន្តែប្រជាពលរដ្ឋមួយចំនួននៅតែបារម្ភថាអញ្ញាធមមិនអាចដោះស្រាយឲ្យបានគណៈពលរដ្ឋមួយចំនួនទៀតជឿជាក់លើការសន្យានេះ
ខ្ញុំបើតាំងពីម្សិលមិញមកខ្ញុំអត់មានការជំនឿអស់អត់សូវជឿជាក់ប៉ុន្មានទេព្រោះខាងចុះទៅក្រុមការងារចុះទៅឡើងប្រហែលដងហើយអ្នកគ្រូចុះទៅធ្វើថតតាមផ្ទះទាំងឃ្លៀងទាំងអលឹមថតតាមដីចុះធ្វើដល់រលាក់បាត់នៅឡាស្រុករហូតដល់ឡាឃុំញ៉េមានអីហើយអស់ហើយទីទីចុងក្រោយឲ្យយើងសាដើមសាថ្មីហើយប៉ណ្ដឹងក្នុងចិត្តនៅតែនឿយមិនអស់ចិត្តប៉ុន្តែធ្វើម៉េចបើប្រជាពលរដ្ឋយើងស្ម័គ្រចិត្តរៀងខ្លួនទទួលព្រមរៀងតាមគាត់ចិត្តយើងតាមចិត្តក្រសួងមកសានឹងទៅទៀតអ្នកគ្រូបងគេមកធ្វើឲ្យគេបើសិនជាគេមិនដោះស្រាយឲ្យតើបងបើមកសានឹងទៀតមិនដោះស្រាយឲ្យយើងឡើងមកបំពេញទៀតអ្នកគ្រូហើយហៅពួកខ្ញុំសម្រាប់សម្រួលឲ្យចុះទៅផ្ទះវិញគាត់នឹងចាត់ក្រុមការងារខេត្តឲ្យក្រុមការងារខេត្តចុះធ្វើនៅសាលាស្រុកបំពេញបែកបាត់ឲ្យពួកខ្ញុំវិញនៅថ្ងៃទី21អញ្ចឹងណាបងបើពួកខ្ញុំបំពេញហើយកាលណាគាត់នឹងយកមកក្រសួងទៀងទាត់មើលគាត់នឹងធ្វើការដោះស្រាយពួកខ្ញុំក្នុងខេត្តក៏គង់បន្លប់បញ្ចប់ប៉ុន្តែគាត់អត់បាននិយាយថាក្នុងការដែលខ្ញុំចង់បាននោះគឺគាត់អត់បាននិយាយយកមកនិយាយប្រាប់ពួកខ្ញុំសោះគឺគោលបំណងរបស់ខ្ញុំគឺបានចង់បាននោះគឺដី2ហັດលុយ3000ប៉ុន្តែគាត់អត់បានយកមកនិយាយចោលចារប្រាប់ជាមួយខ្ញុំសោះពួកខ្ញុំអត់ភ័យទេព្រោះអីពួកខ្ញុំមុនមកនេះពួកខ្ញុំហ៊ានតស៊ូហ៊ានប្រឈមមុខរួចជាស្រេចទៅហើយចាទោះបីពួកខ្ញុំមិនមកពួកខ្ញុំនៅផ្ទះក៏នៅតែអត់អីហូបនៅតែស្លាប់ដាច់ខ្លួនដែរទេយ៉ាងទុកចិត្តមកនេះមិនថាពួកគាត់ធ្វើបាបឲ្យពួកខ្ញុំស្លាប់វាអត់និយាយទៅគឺយើងមិនខ្លាចនៅផ្ទះក៏យើងស្លាប់បើមិនជាមកគាត់ធ្វើបាបក៏ស្លាប់ដូចតែគ្នាស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070-221-132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយុកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំឬចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទទស្សនវិជ្ជាព័ត៌មានចុងក្រោយនៅពេលនេះគឺរដ្ឋាភិបាលប្រកាសថាការិយាល័យធ្វើលិខិតឆ្លងដែននឹងត្រូវបង្កើតឡើង3ខែទៀតចាប់ពីថ្ងៃទី6មិថុនាតទៅដោយថាដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋបាទក្នុងលិខិតជូនដំណឹងរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងហាផ្ទៃចុះថ្ងៃទី17ឧសភាម្សិលមិញឲ្យដឹងថារដ្ឋាភិបាលសម្រេចដាក់ឲ្យដំណើរការសាខាផ្ដល់សេវាលិខិតឆ្លងដែនធម្មតាគំរូថ្មីនៅឃុំអន្លង់វលខេត្តបាត់ដំបងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងសង្កាត់ដងតុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងរដ្ឋាភិបាលបញ្ជាក់ថារយៈពេលនៃការធ្វើលិខិតឆ្លងដែនក៏ត្រូវបានកែសម្រួលផងដែរសេវាឆាប់រហ័សរយៈពេល1ថ្ងៃគិតថ្ងៃធ្វើការនៅភ្នំពេញ3ថ្ងៃនៅសាខាតាមខេត្តសេវាឆាប់រហ័សកម្រិតមធ្យមពី10ថ្ងៃមកត្រឹម7ថ្ងៃសេវាធម្មតាពី20ថ្ងៃមកត្រឹម15ថ្ងៃចំណាយតម្លៃអាកកលិខិតឆ្លងដែនធម្មតាគំរូថ្មីនិងកម្រៃសេវារដ្ឋបាលនៅតែរក្សាដដែលបាទទស្សនវិជ្ជាព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិទស្សនវិជ្ជានឹងបានទស្សនាបទសម្ភាសន៍មួយអំពីទស្សនៈរបស់បកកណ្ដាលអំណាចចំពោះការទៅឬមិនទៅបោះឆ្នោតបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះចាប់ដើមចេញពីបញ្ហាសេដ្ឋកិច្ចនៅលើដែនដីនៃប្រទេសតៃវ៉ាន់ប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអឹងវេនដែលស្ថិតនៅក្នុងការដឹកនាំនៅពាក់កណ្ដាលអាណត្តិបានប្រកាសថាប្រទេសកំពុងតែជួបបញ្ហាវិបត្តិសេដ្ឋកិច្ចស្របពេលដែលមានការស្ដីបន្ទោសថានេះគឺដោយសារតែកំហុសនៃការធ្វើកំណែទម្រង់របស់លោកស្រីនេះបើតាមសារព័ត៌មាន BBC វិបត្តិសេដ្ឋកិច្ចនៅតៃវ៉ាន់កើតឡើងខណៈដែនដីនេះកំពុងតែរងសម្ពាធខ្លាំងពីរដ្ឋអំណាចទីក្រុងប៉េកាំងទាំងផ្នែកសេដ្ឋកិច្ចទំនាក់ទំនងការទូតផ្នែកយោធាខណៈដែលទីក្រុងប៉េកាំងរៀបចំធ្វើសមយុទ្ធក្បែរដែនដីតៃវ៉ាន់
ជាបន្តបន្ទាប់ចំណែកឯតំណែងតំណងការទូតគឺដែនដីតៃវ៉ាន់ហាក់ឃ្លាតឆ្ងាយពីរដ្ឋអំណាចទីក្រុងប៉េកាំងបន្ទាប់ពីលោកស្រីសៃអឹងវិញជាប់ឆ្នោតជាប្រធានាធិបតីហើយប្រកាសមិនទទួលស្គាល់គោលនយោបាយចិនតែមួយនិងហាក់ដូចជាត្រៀមប្រកាសឯករាជ្យចេញពីរដ្ឋអំណាចទីក្រុងប៉េកាំងរដ្ឋអំណាចចិនក៏បានព្រមានជាញឹកញាប់ថាតៃវ៉ាន់គឺជាផ្នែកមួយនៃខេត្តរបស់ខ្លួនគឺរងចាំតែថ្ងៃល្អមកដល់និងមានការបង្រួបបង្រួមជាតិវិញហើយថាបើសិនជាមេដឹកនាំតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យនោះទីក្រុងប៉េកាំងនឹងប្រើប្រាស់កម្លាំងទ័ពដើម្បីវាយគ្រប់គ្រងដែនដីនេះបញ្ហាប្រឈមមួយទៀតគឺសម្ព័ន្ធមិត្តរបស់ប្រទេសតៃវ៉ាន់គឺដែនដីតូចផ្សេងៗទៀតបានប្រកាសផ្ដាច់ការតាក់ទងជាបន្តបន្ទាប់ដោយងាកទៅរកការទំនាក់ទំនងជាមួយរដ្ឋអំណាចទីក្រុងប៉េកាំងវិញដោយសារតែហេតុផលសេដ្ឋកិច្ចចំណែកព័ត៌មានអន្តរជាតិមួយទៀតជុំវិញការប្រឈមមុខដាក់គ្នារវាងសហរដ្ឋអាមេរិកនិងទីក្រុងជុងយ៉ាងទីប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកលោកចនប៊ូលថុនបានប្រៀបធៀបស្ថានភាពកូរ៉េខាងជើងកំពុងតែដើរចូលគន្លងរបស់ប្រទេសលីប៊ីដែលមានសង្គ្រាមស៊ីវិលរហូតមានការសម្លាប់មេដឹកនាំកាលពីឆ្នាំ2013មេដឹកនាំនៃប្រទេសលីប៊ីលោកមូម៉ាកាដាហ្វីបានយល់ព្រមទម្លាក់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរដើម្បីបដូរយកការដកទណ្ឌកម្មសេដ្ឋកិច្ចបន្ទាប់មកមេដឹកនាំផ្ដាច់ការរុកនេះត្រូវបានក្រុមបះបោធ្វើរដ្ឋប្រហារនិងសម្លាប់ចោលកាលពីថ្ងៃពុធទីក្រុងព្យុងយ៉ាងបានប្រមានថាលោកគីមចុងអ៊ុនអាចនឹងមិនចូលរួមការប្រជុំជាមួយមេដឹកនាំសហរដ្ឋអាមេរិកនៅថ្ងៃទី12ខែមិថុនាខាងមុខនោះទេដោយសារមិនពេញចិត្តចំពោះការធ្វើសមយុទ្ធរួមគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងទោះយ៉ាងណាគំនិតនៃការលើកឡើងរបស់លោកចនប៊ូលថុនត្រូវបានលោកដូណាល់ត្រាំយល់ឃើញផ្ទុយពីនោះវិញដោយលោកនៅតែគិតវិជ្ជមានក្នុងការជួបជាមួយលោកគីមចុងអ៊ុនលោកដូណាល់ត្រាំបានយល់ថាស្ថានភាពកូរ៉េខាងជើងគឺមិនដូចស្ថានភាពនៅប្រទេសលីប៊ីនោះទេលោកត្រាំយល់ថាលោកគីមចុងអ៊ុននៅតែគិតរកមធ្យោបាយធ្វើយ៉ាងណាឲ្យប្រទេសកូរ៉េខាងជើងទទួលបានការរីកចម្រើនលោកថាកូរ៉េខាងជើងកំពុងតែត្រៀមខ្លួនរៀបចំទទួលយកប្រព័ន្ធវិស័យឧស្សាហកម្មរីកចម្រើនដូចនៅកូរ៉េខាងត្បូងគោលបំណងនៃជំនួបរវាងលោកគីមចុងអ៊ុននិងលោកដូណាល់ត្រាំនៅក្នុងខែមិថុនាខាងមុខនោះគឺសហរដ្ឋអាមេរិកចង់ឲ្យកូរ៉េខាងជើងទម្លាក់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរចំណែកកូរ៉េខាងជើងត្រូវការឲ្យមានការធានាផ្នែកសវត្ថិភាពនិងជួយសេដ្ឋកិច្ចកូរ៉េខាងជើងឲ្យរីកចម្រើនដោយប្រទេសអភិវឌ្ឍផ្សេងផ្សេងទៀតបើទោះបីជាមានការប្រជុំមុខដាក់គ្នាក្នុងជំនួបនៅពេលខាងមុខនេះរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងក៏ដោយតែរហូតមកដល់ល្ងាចថ្ងៃសុក្រនេះនៅមិនទាន់មានព័ត៌មានណាមួយដែលបញ្ជាក់ថាមេដឹកនាំទាំងពីរបានសម្រេចលុបចោលគម្រោងនៃជំនួបនោះនៅឡើយទេបាទទស្សនវិជ្ជាជាទីមេត្រីបច្ចុប្បន្នក្រុមអ្នកនយោបាយមួយក្រុមដែលមិនចូលរួមការបោះឆ្នោតកំពុងតែអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដោយថាការបោះឆ្នោតគ្រាន់តែបង្ក្រប់កិច្ចដើម្បីគណៈបកប្រជាជនបន្តកាន់អំណាចដោយស្របច្បាប់ប៉ុណ្ណោះចំណែកក្រុមអ្នកនយោបាយមួយក្រុមទៀតរួមទាំងគណៈបកប្រជាជនផងនោះបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដោយថាមានតែការបោះឆ្នោតទេជាមធ្យោបាយល្អតែមួយគត់សម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ក្នុងសង្គមប្រជាធិបតេយ្យដើម្បីជ្រើសរើសមេដឹកនាំបាទតទៅនេះសូមទស្សនាបទសម្ភាសន៍រវាងអ្នកយកព័ត៌មាន VOD លោកពៅមេតាជាមួយនឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដូចតទៅបាទសូមស្វាគមន៍ឯកឧត្តមឯកឧត្តមទៅតាក់ទងជាមួយថ្មីថ្មីនេះឃើញថាចលនាគណៈបកប្រជាជននៅក្រៅប្រទេសក៏ដូចជាគណៈបកមួយចំនួនដែលគាត់អត់ចូលរួមបោះឆ្នោតគាត់បានជ្រៀតជ្រែកឲ្យប្រជាពលរដ្ឋគុំបោះឆ្នោតហើយទន្ទឹមនឹងគណៈបកមួយចំនួនទៀតដែលគាត់ចូលរួមបោះឆ្នោតហើយរួមទាំងគណៈបកប្រជាជនកម្ពុជាផងគាត់ជ្រៀតជ្រែកឲ្យពលរដ្ឋពេលនេះចង់បានជាទស្សនៈឬក៏គំនិតរបស់ក្រុមកម្មាធិការថាតើតាអីខ្លះដែលតម្រូវថាពលរដ្ឋនឹងគឺគួរឬក៏ត្រូវតែទៅបោះឆ្នោតខ្ញុំយល់ថាការពៀវនាវមិនចង់ឲ្យប្រជាពលរដ្ឋជើញទៅបំពេញកណីកិច្ចរបស់ខ្លួនជាពលរដ្ឋនិងបំពេញសិទ្ធិពលរដ្ឋនិងបំពេញសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋរបបតៃតបប្រឆាំងដែលបច្ចុប្បន្នកំពុងតែហើយថាជាឧទាហរណ៍ក្រៅច្បាប់នោះខ្ញុំយល់ថានេះជាការរំលោភរដ្ឋធម្មនុញ្ញទាំងស្រុង
ព្រោះរដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋមានតបកិច្ចទៅបោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតបាទតែឥឡូវគាត់ហាមគាត់ញុះញង់គាត់ធ្វើចលនាមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតបានស្ដីថាគាត់រំលោភលើរដ្ឋធម្មនុញ្ញអានឹងទី1ទី2រំលោភលើច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រព្រោះក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនឹងគឺហាមឃាត់បណ្ដាជនទាំងឡាយណាមិនឲ្យមានការហាមឃាត់ឬមួយធ្វើអំពើណាមួយដែលធ្វើអារម្មណ៍ឲ្យរាំងស្ទះដល់ដំណើរការជាប្រកដីនៃការបោះឆ្នោតទេអញ្ចឹងការឃោសនាដែលហាមឃាត់មិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតវាជាការរំលោភច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដោយឡែកគណៈបកប្រជាជនដែលអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋយោងតាមស្មារតីនៃកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសនេះគឺថាគណៈបកប្រជាជនស្វាគមន៍និងលើកទឹកចិត្តជូនប្រជាពលរដ្ឋឲ្យបំពេញកិច្ចនីតិកិច្ចជាពលរដ្ឋឲ្យអនុវត្តសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋដើម្បីលោកពិគ្រោះលោកជាម្ចាស់ឆ្នោតបានស្គាល់ថាជាម្ចាស់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយដែលហៅថាម្ចាស់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះគឺប្រជាពលរដ្ឋលោកប្រើសិទ្ធិអំណាចរបស់ខ្លួនក្នុងការជ្រើសរើសថ្នាក់ដឹកនាំរបស់ប្រទេសជាតិហើយដូចដែលយើងដឹងហើយតាមនីតិវិធីដែលមានចែងនៅក្នុងច្បាប់បោះឆ្នោតក៏ដូចជានៅក្នុងរដ្ឋធម្មនុញ្ញគឺថាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនឹងហើយជាដែលយើងអាចហៅថាជាការបោះឆ្នោតជ្រើសរើសមេដឹកនាំថ្នាក់ដឹកនាំប្រទេសពីព្រោះចេញពីតំណាងរាស្ត្រជាតំណាងឲ្យឆន្ទៈប្រជារាស្ត្រទូទាំងប្រទេសហើយចេញពីតំណាងរាស្ត្ររបស់គណៈបកឆ្នះឆ្នោតនឹងគឺគណៈបកឆ្នះឆ្នោតលោកអាចបង្កើតរាជរដ្ឋាភិបាលដែលចេញពីតំណាងរាស្ត្រជាប់ឆ្នោតនឹងឯងឯឯដល់ម្ល៉េះនឹងថាប្រទេសដែលលើកជំរុញឲ្យទៅបោះនឹងមិនទៅតាមវិធានការនៅតាមមានទាំងបដាសង្គមទាំងចលនាប្រទេសចង់ដឹងថាតើបកជននឹងត្រៀមឬក៏បានធ្វើអីខ្លះដើម្បីផ្សព្វផ្សាយថាជំរុញឲ្យពួកគាត់បោះយើងខ្ញុំយល់ថាគណៈបកប្រជាជនមិនមានត្រៀមលក្ខណៈអីទេគ្រាន់តែលើកទឹកចិត្តដើម្បីបញ្យលប្រជាពលរដ្ឋឲ្យលោកយល់អំពីកណីកិច្ចរបស់ខ្លួនជាពលរដ្ឋដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាប្រជាពលរដ្ឋលោកមានសិទ្ធិពលរដ្ឋលោកមានសិទ្ធិខាងនយោបាយដើម្បីបំពេញកាតព្វកិច្ចក្នុងខ្លួនឯងជាម្ចាស់ប្រទេសម្ចាស់ជោគវាសនារបស់ប្រទេសដែលចាំបាច់ត្រូវតែអញ្ជើញទៅបោះឆ្នោតជ្រើសរើសមេដឹកនាំណាដោយបោះឆ្នោតជ្រើសរើសជឿតាំងតំណាងរាស្ត្របានហើយចេញពីតំណាងរាស្ត្រនៃគណៈបកឆ្នះឆ្នោតនឹងគឺថាបង្កើតរដ្ឋាភិបាលដើម្បីដឹកនាំប្រទេសអញ្ចឹងអត់មានបានត្រូវត្រៀមសពផ្សាយក្នុងបណ្ណ័យដើម្បីអត់មានពីទេអានឹងប្រជាពលរដ្ឋលោកឆ្លងកាត់ការបោះឆ្នោត5អាណត្តិមកហើយវា25ឆ្នាំហើយបើយើងនិយាយពីថាបើអ្នករស់ស៊ីចំនួនគឺថាវាស្ទាត់ចំនួនឯងដឹងអស់ហើយណាអញ្ចឹងសរុបមកវិញបានឯអាដាមអត់បារម្ភថាការពៀវនេះគឺវាប៉ះពាល់ឲ្យពលរដ្ឋអត់ទៅបោះទេខ្ញុំនិយាយត្រង់គឺថាខ្ញុំយល់ទឹកចិត្តប្រជាពលរដ្ឋកម្ពុជាដែលលោកឆ្លក់ធ្លាប់ឆ្លងកាត់នៅដំណើរការបោះឆ្នោត5ដងមកហើយកន្លងទៅនេះវា25ឆ្នាំហើយអញ្ចឹងនេះបើយើងគិតថាវាហាត់រៀនហាត់ពុតលុតដំខ្លួនក្នុងរយៈពេល25ឆ្នាំនេះគឺបងប្អូនប្រជាពលរដ្ឋលោកទួលអំពីកាតព្វកិច្ចករណីកិច្ចរបស់ខ្លួនជាពលរដ្ឋដែលជាម្ចាស់ប្រទេសម្ចាស់ជោគវាសនារបស់ប្រទេសអាហ្នឹងលោកពិតជានឹងជឿទៅបោះឆ្នោតហើយបាទមិនលុះទៅដោយការឃោសនាញុះញង់ដោយប្រការណាមួយពីបកប្រឆាំងឬមួយពីអូទាមក្រៅច្បាប់នោះទេបាទមួយចំណុចទៀតឯកឧត្តមដែលមានការជឿឆ្លើយដែរក៏ទៅមួយចលនាដែរប្រទេសក៏ដូចជាបកតកចូលរួមបង្ហាត់សកថាបាត់លើកឡើងបន្តតោកថាហងឯហ្នឹងគឺបើសិនបើបកណាដែលមានជាប្រតិភពដូចគណៈបង្គោលជាតិឬក៏ហាក់ខែហ្នឹងជាតែគណៈបច្ចេកជនគ្រប់លេចោលដែរអញ្ចឹងគាត់និយាយថាបរិបទបច្ចុប្បន្នឆ្នោតឬក៏និយាយថាបាក់ផ្សេងបាក់ចូលទេរហូតដល់បច្ចុប្បន្នគឺមានបាក់5ហើយគាត់ប្រកាសថាអត់ចូលរឿងការដែលបកគណៈបកចំនួន5ប្រកាសមិនចូលរួមអាហ្នឹងជាសិទ្ធិនយោបាយរបស់គាត់ទេពីព្រោះការឈរឈ្មោះបោះឆ្នោតគ្មាននរណាទៅជួងកម្លាំងឲ្យគាត់ឈរទេណែបើគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់គាត់យល់ថាគាត់នឹងមានសង្ឃឹមក្នុងការដណ្ដើមយកជ័យជំនះក្នុងការបោះឆ្នោតបានគាត់ឈរទៅណែតែយើងឃើញថាក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបច្ចុប្បន្នគណៈបក5អត់ប្រកាសអត់ចូលរួមក៏ប៉ុន្តែគណៈបក20បានដាក់ពាក្យចូលរួមហើយអញ្ចឹងគឺអានឹងគឺថាក្នុងលទ្ធិប្រជាធិបតេយ្យគេយកបតិភិកច្រើនជាមូលដ្ឋានអញ្ចឹងបើគណៈបក20ចូលរួមបានសេចក្តីថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅតែរីកដុះដាលហើយនឹងមាននិរន្តរភាពព្រមទាំងមានសក្តានុពលនៅក្នុងប្រទេសកម្ពុជា
bận cho nó thôi để bận tham cái này để đi còn bận mà chỗ là chỗ là bận cũng chỉ là bận chân này để chân này ở miền chân thế à đang còn là gì ao tầm lấy tới luôn ai để xua thả lấy để bận sao à tây tạ bận sang kro chiết để từ rụng lấy đời từ la càng của pu lăng lăng đằng xa ấy đấy khmui ôn ôn xua nhóm chờ nam mù hai để ấy với ban là đi ra thao bị ban rụng lấy cái nắp bận chăng nhóm bận khmui ấy rót thao ban ở miền sơn từ rụng lấy cái nắp bận nào thì ក៏ប៉ុន្តែអតីតបពប្រឆាំងដែលត្រូវរំលាយនេះរំលាយដោយតឡាការកំពូលហើយក៏រំលាយមូលហេតុអីប្រសាយើងធ្វើខុសច្បាប់កាលនេះសម្ដេចនិយាយថាគាត់អាចកំពុងតែ10ឆ្នាំឬ15ឆ្នាំទៀតអញ្ចឹងគាត់យល់ថានេះជាការសន្មត់របស់គេស្រាច់ទូជាបាក់ផ្សេងឆ្នេះក៏បាក់ខណ្ណាចនឹងមានសម្ភារៈមានកម្លាំងដែរគឺអត់ពលណាស់ដែរដូចខ្ញុំជម្រាបខាងដើមអញ្ចឹងការនិយាយរបស់អតីតបពប្រឆាំងនេះវាគ្រាន់តែលើកតម្លៃខ្លួនឯងតែប៉ុណ្ណោះទេក៏ប៉ុន្តែត្រង់ខ្លួនឯងប្រព្រឹត្តល្មើសច្បាប់ខ្លួនឯងលុបបំបត្តិចោលអត់មានឲ្យប្រជាជនដឹងណាអញ្ចឹងទី1ខ្ញុំសង្កេតបញ្ជាក់ជូនសាធារណជនជ្រាបថាអតីតបពប្រឆាំងដែលត្រូវរលាយខ្លួនឯងនេះដោយសារអីកើតឡើងដោយសារអំពើប្រព្រឹត្តល្មើសច្បាប់ខ្លួនឯងទេណាទី1ទី2គាត់និយាយថាបើទោះគាត់ជាប់ឆ្នោតក៏គណៈបកប្រជាជនមិនប្រគល់អំណាចជូនគាត់មិនមែនយ៉ាងដូចនោះទេអានេះគឺគាត់កាត់កាន់ប៉ាន់ស្មានទេអញ្ចឹងជារបស់គាត់ថាបកប្រជាជនក៏ប្រគល់និយាយស្មានមុខដែរបើចាស់គឺឲ្យអ្នកផ្សេងធ្វើយើងមានច្បាប់ជាគោលហើយយើងមានកោចោបជាអញ្ញាកដាលពការប្រគល់របស់យើងគឺថាប្រៀបដូចជាការវាយប្រដាល់អញ្ចឹងអញ្ចឹងវាមានចៅក្រមជាប្រជាពលរដ្ឋលោកអ្នកកាត់សេចក្តីណាតែអតីតមេដឹកនាំបកប្រឆាំងនិយាយខាងបបកាត់បកផ្សេងចូលមកឲ្យបកផ្សេងនឹងឡើងខ្លាំងក៏គណៈបកប្រជាជនរំលាយចោលដោយខ្លួនអានឹងគ្រាន់តែការញុះញង់ដើម្បីកុំឲ្យគេចូលរួមប្រគល់ប្រជែងការបោះឆ្នោតទេអរគុណច្រើនហើយដល់អញ្ចឹងបាទអរគុណបាទលោកអ្នកនាងដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ VOD ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបាទកាលពីម្សិលមិញរដ្ឋាភិបាលអាមេរិកបានសម្ដែងការសោកស្ដាយចំពោះវិធានការរបស់រដ្ឋាភិបាលកម្ពុជាទៅលើសមាជិកអតីតគណៈបក្សសង្គ្រោះជាតិទាំង118រូបនិងជំរុញឲ្យមានការដោះស្រាយបញ្ហានេះដោយអនុញ្ញាតឲ្យពួកគេទាំងនោះរួមទាំងលោកកឹមសុខាផងមានសេរីភាពនិងចូលរួមចូលឈ្មោះឲ្យគេបោះឆ្នោតបានទោះជាយ៉ាងណាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាវិធានការកន្លងមកជាវិធានការផ្លូវច្បាប់ហើយអ្នកទាំងនោះបានល្មើសច្បាប់ខណៈអ្នកតាមដានលើកឡើងថារដ្ឋាភិបាលគូបកស្រាយបញ្ហានេះឲ្យបានច្បាស់លាស់បាទក្រសួង២របស់រដ្ឋាភិបាលពន្យល់ផ្សេងគ្នាពីករណីស្លាប់ពលរដ្ឋនៅក្នុងខេត្តក្រចេះក្រោយពីមានមនុស្ស13នាក់និងជាង100នាក់ទៀតត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗមន្ត្រីសុខាភិបាលអះអាងថាអ្នករងគ្រោះអាចបណ្ដាលមកពីពួកគេផឹកស្រាសដែលមានជាតិមេតានុលខ្ពស់ប៉ុន្តែនៅពេលនេះក្រសួងឧស្សាហកម្មបានអះអាងថាអ្នករងគ្រោះនៅក្នុងខេត្តក្រចេះបានកឡើងពីក្រុមហ៊ុនធ្វើអាជីវកម្មរ៉ែមាននៅក្នុងតំបន់នោះដោយសារតែពួកគេប្រើសារធាតុគីមីលាងរ៉ែបង្ហូរចូលទឹកព្រែកដែលអ្នកភូមិប្រើប្រាស់ទៅវិញបាទអគ្គនាយកដ្ឋានអតសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបានឲ្យដឹងថារដ្ឋាភិបាលសម្រេចដាក់ឲ្យដំណើរការសាខាផ្ដល់សេវាលិខិតឆ្លងដែនធម្មតាគំរូថ្មីនៅឃុំអន្លង់វលខេត្តបាត់ដំបងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងសង្កាត់ដងតុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងចាប់ពីថ្ងៃទី6មិថុនាតទៅបាទទស្សនវិជ្ជាជាទីមេត្រីកម្មវិធីព័ត៌មានដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា